និយមន័យស្នេហាកូនអើយសេចក្តីស្រឡាញ់គឺងាយបង្កើតណាស់ប៉ុន្តែការថែរក្សាសេចក្តីស្រឡាញ់ឲ្យស្ថិតស្ថេរនៅយូរអង្វែងគឺជាការលំបាកយ៉ាងក្រៃលែងសេចក្តីស្រឡាញ់អ្នកណាអ្នកណាក៏អាចស្រឡាញ់បានដែរតែនិយមន័យនៃសេចក្តីស្រឡាញ់ពិតប្រាកដមានមនុស្សតិចអ្នកណាដែលបានយល់សេចក្តីស្រឡាញ់យើងអាចនិយាយចេញបានមកដោយងាយតាមពាក្យសម្ដីថ្លែងវាចាតែភាពស្មោះស្ម័គ្រចំពោះស្នេហាវាជារឿងដែលពិបាកតាមផ្លូវចិត្តព្រោះចិត្តមនុស្សយើងតែងតែប្រែប្រួលបានគ្រប់ពេលវេលាអ្នកដែលមិនយល់ជាក់ច្បាស់អំពីនិយមន័យនៃសេចក្តីស្នេហាគឺងាយណាស់ក្នុងការបង្កើតស្នេហាតែមិនចេះថែរក្សាស្នេហាឆាប់ស្រឡាញ់ហើយក៏ឆាប់អស់ចិត្តចិត្តប្រែប្រួលមិននឹងណោសម្បូរតែសេចក្តីស្រឡាញ់តែមិនសម្បូរភាពស្មោះត្រង់ចូលចិត្តដើររស់រាយសេចក្តីស្រឡាញ់តែមិនចូលចិត្តផ្ដាល់ភាពស្មោះស្ម័គ្រចំពោះសេចក្តីស្រឡាញ់និយមន័យរបស់ស្នេហាមិនមែនជាការស្រឡាញ់តែម្យ៉ាងនោះទេតែគឺជាការស្រឡាញ់ដែលប្រកបព្រមជាមួយនឹងភក្តីភាពស្រឡាញ់ស្មោះស្ម័គ្រម៉ត់ចត់ប្រកបប្រជាសេចក្តីស្រឡាញ់ដែលពិតប្រាកដគឺត្រូវស្រឡាញ់ដោយយកបេះដូងមកស្រឡាញ់ពុំមែនស្រឡាញ់ដោយយកអារម្មណ៍តណ្ហាមកស្រឡាញ់ទេស្រឡាញ់ដោយអាណិតមេត្តាមិនមែនស្រឡាញ់ព្រោះតែសេចក្តីត្រូវការរបស់តណ្ហាតែម្យ៉ាងនោះឡើយព្រមស្រឡាញ់គឺព្រមលះបង់ព្រមស្រឡាញ់គឺព្រមស្មោះព្រមស្រឡាញ់គឺព្រមទទួលយកអ្វីគ្រប់យ៉ាងរបស់ដែលខ្លួនបានស្រឡាញ់អ្វីដែលមករៀបរាប់មកនេះវាគ្រាន់តែជាសេចក្តីស្នេហារបស់បុរសនិងស្ត្រីតែប៉ុណ្ណោះតែម៉ែចង់ឲ្យកូនយល់ដឹងឲ្យបានទីជម្រៅទៅក្នុងសេចក្តីស្នេហាច្រើនជាងនេះកូនកុំស្គាល់ស្នេហាតែសម្បកក្រៅកូនត្រូវស្គាល់ឲ្យដល់ខ្លឹមរបស់វាផងព្រោះពេលណាកូនបានស្គាល់ខ្លឹមរបស់ស្នេហាច្បាស់ហើយកូននឹងដឹងថាស្នេហាមិនមែនបង្កើតឡើងមកសម្រាប់តែប្រុសស្រីពីរនាក់ប៉ុណ្ណោះនោះទេគឺសម្រាប់មនុស្សទូទៅដែលរស់នៅជុំវិញខ្លួនរបស់កូនមានឪពុកម្ដាយបងប្អូនជាដើមព្រោះស្នេហានេះមកពីភាសាបាលីថាសេនេហៈប្រែថាការស្រឡាញ់គឺការស្រឡាញ់រវាងស្វាមីនិងភរិយារវាងឪពុកម្ដាយនិងកូនរវាងបងនិងប្អូនគេថាសេចក្តីស្នេហាគឺអាត្មានិយមណាស់បើស្រឡាញ់ណាស់ហើយតែងតែទីមទីឲ្យគេស្រឡាញ់តបមកខ្លួនវិញតែចំពោះម៉ែគិតថាស្នេហាគឺធ្វើឲ្យមនុស្សបាត់ការយកចិត្តទុកដាក់លើខ្លួនឯងច្រើនជាងព្រោះរវល់តែតាមស្រឡាញ់គេគ្មានពេលវេលាមកស្រឡាញ់ខ្លួនឯងម៉ែមិនចង់ឲ្យកូនរវល់ងប់ងល់នឹងរឿងស្នេហាពេកទេធ្វើតែបាត់តែសេចក្តីស្រឡាញ់គ្មានអ្នកណាហាមឃាត់បានក៏ពិតមែនតែម៉ែសូមឲ្យកូនចេះប្រើប្រាស់ស្នេហាកុំឲ្យស្នេហាវាប្រើប្រាស់កូនសូមកូនគ្រប់គ្រងស្នេហាកុំឲ្យស្នេហាគ្រប់គ្រងកូនមិនសូមឲ្យកូនចេះបង្គាប់បញ្ជាទៅលើស្នេហាកុំឲ្យស្នេហាវាបង្គាប់បញ្ជាមកលើកូនបានតាមតែទំនឹងចិត្តរបស់វាឲ្យសោះកូនត្រូវតែជាមនុស្សដែលមានអំណាចបំផុតទៅលើស្នេហាណាកូនដោយសារតែមនុស្សសម័យឥឡូវចាប់ទុកស្នេហាជាសួនកំសាន្តចូលមកលេងហើយអស់ចិត្តក៏ចេញទៅវិញទើបធ្វើឲ្យមនុស្សជាច្រើនកើតទុកដោយសារស្នេហាឈឺចាប់ដោយសារស្នេហាមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរដោយសារស្នេហានឹងសម្លាប់ខ្លួនដោយសារស្នេហាកូនអាចលេងសើចជាមួយនឹងស្នេហាបានតែស្នេហាវាមិនលេងសើចជាមួយនឹងកូនទេគឺវានឹងធ្វើឲ្យកូនយំដោយសារវាមិនខានស្នេហាដែលប្រកបដោយតណ្ហាជាស្នេហាដែលមិនស្ថិតស្ថេរទេតែស្នេហាដែលស្ថិតស្ថេរគឺស្នេហាដែលប្រកបដោយមេត្តាស្នេហាភ្លឺចម្បើងបត់ឆាប់ឆេះសន្ធោសន្ធៅរលរាលខ្លាំងហើយក៏ឆាប់រលត់ទៅវិញដូចគ្នាស្នេហាដើមអំពៅផ្អែមឆ្ងាញ់តែពីគល់ទៅដល់ចុងសាបដូចទឹកទន្លេស្នេហាដែលងាយស្រឡាញ់ហើយក៏ងាយស្អប់ងាយផ្ដើមហើយក៏ងាយបញ្ចប់ស្នេហាបែបនេះគេច្រើនតែហៅថាស្នេហារន្ទះបាញ់ម៉ែនឹងអានកំណាព្យខ្លីមួយឲ្យកូនស្ដាប់ពេលណាកូនស្ដាប់ហើយចូលកូនគិតពិចារណាដោយខ្លួនឯងចុះឃើញភ្លាមស្នេហាផ្លែតអែតាម Facebook ណាត់គ្នាជួបមុខគ្រាយទំនុកស្នេហ៍សាសងអូតបងត្រកងគៀកក្បែរថ្នាក់ថ្នមស្ម័គ្រថែស្នេហារន្ទះបាញ់ការគ្រាដំបងឈ្ងុយដូចដងដុតដល់ទីបំផុតចិត្តអស់ស្រឡាញ់ស្នេហ៍ប្រែជាសាបឆ្អេះឆ្អាបមិនឆ្ងាញ់ចិត្តធ្លាប់ស្រឡាញ់ប្រែប្រួលនឿយណាយ
ស្នេហ៍បានមួយឆាវប្រាប្រាហើយស្ងាត់ដោយខ្ចូលបក់ផាត់រស់តែឆ្ងាយចិត្តក៏កើតទុក្ខរុកគួនរាងកាយដឹកយំអត់បាយឡាយតាម Facebook ភាសាស្នេហាងាយសរសេរងាយអានងាយនិយាយតែមិនងាយអនុវត្ត